បង្ក្រាបឡានមួយគ្រឿងកែច្នៃដឹកឈើជាង6ម៉ែត្រគូបអត់ច្បាប់របស់មេឈ្មោះហ្វីលីបដល់ល្បីល្បាញម្នាក់ The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ រថយន្តកែច្នៃមួយគ្រឿងដែលគេស្គាល់ច្បាស់ថាជារបស់មេឈ្មួញល្បីល្បាញឈ្មោះហ្វីលីបប្រចាំតំបន់ស្រុកភ្នំស្រួចនិងស្រុកអូរ៉ាល់ត្រូវបានកម្លាំងជំនាញរដ្ឋបាលព្រៃឈើសង្កាត់សំរោងទងធ្វើការបង្ក្រាបបានខណៈដែលមេឈ្មួញឈ្មោះហ្វីលីបបានឲ្យកូនចៅដឹកឈើអាចជ្រុងឈើខ្លុំប្រមាណ6ម៉ែត្រគូបរួមនឹងម៉ូតូមួយគ្រឿងនៅលើកំណាត់ផ្លូវលេខ41ស្ថិតក្នុងភូមិ សង្កាត់ច្បារមនក្រុងច្បារមនខេត្តកំពង់ស្ពឺកាលពីល្ងាចថ្ងៃទី11ខែកញ្ញាឆ្នាំ2021បើយោងតាមប្រភពព័ត៌មានពីប្រជាពលរដ្ឋដែលរស់នៅក្បែរទីតាំងក្រមមន្ត្រីរដ្ឋបាលព្រៃឈើសង្កាត់សំរោងទងបង្ក្រាបរថយន្តដឹកឈើបាននិយាយឲ្យដឹងថារថយន្តមួយគ្រឿងដែលត្រូវបានមេព្រៃសង្កាត់រដ្ឋបាលព្រៃឈើសំរោងទងបង្ក្រាបនោះម៉ាកតូពេជ្រពណ៌ឈាមជ្រូកពាក់ស្លាកលេខភ្នំពេញជាប្រភេទរថយន្តកែ ច្នៃដឹកឈើដោយម្ចាស់ឈ្មោះហ្វីលីបជាមេឈ្មួញល្បីឈ្មោះម្នាក់ប្រចាំតំបន់ស្រុកភ្នំស្រួចនិងស្រុកអូរ៉ាល់ប្រភពព័ត៌មានពីសមត្ថកិច្ចបានបង្ហើបឲ្យដឹងថារថយន្តកែច្នៃរបស់មេឈ្មួញឈ្មោះហ្វីលីបនេះប្រមូលទិញឈើខ្លុំជ្រុងជ្រុងដែលមានមុខកាត់40ទៅ50ដុំដែលក្រុមអ្នកកាប់ឈើចេញពីតំបន់ឆាយរ៉ាបក្នុងខេត្តកោះកុងព្រមប្រទល់ជាមួយភូមិរមាំងសខុំតាសាលស្រុកអូរ៉ាល់ការប្រមូលទិញ ឈើរបស់ថកែឈ្មោះហ្វីលីបរូបនេះជាយូរឆ្នាំណាស់មកហើយស្ទើររលាយឈើនៅក្នុងស្រុកអូរ៉ាល់ទៅហើយដោយប្រើគ្រប់រូបភាពក្នុងការដឹកជញ្ជូនបាត់ល្មើសព្រៃឈើនេះមានទាំងគោយន្តកន្ត្រៃដឹកចេញពីក្នុងព្រៃហើយមកដល់ស្ទឹងធំទើបថកែហ្វីលីបប្រើរថយន្តស្ទូចដាក់លើរថយន្តកែច្នៃមិនក្រោមបួនគ្រឿងនោះឡើយប្រភពព័ត៌មានបន្តថាថកែឈ្មោះហ្វីលីបនេះពេលដែលធ្វើការដឹកជញ្ជូនបាត់ល្មើសព្រៃឈើ ម្ដងតែងតែមានកូនចៅជិះរថយន្តខ្វាត់ខ្វែងដើម្បីមើលផ្លូវហើយចំពោះសមត្ថកិច្ចតាមដងផ្លូវវិញគឺថកែហ្វីលីបបានសម្រួលធ្វើការដោះស្រាយរួចរាល់អស់ហើយសមត្ថកិច្ចខ្លះគិតជាជើងសមត្ថកិច្ចខ្លះគិតជាខែក៏មានដែរទង្វើរបស់ថកែហ្វីលីបបំភ្លេចបំផ្លាញបែបនេះហើយទើបព្រៃឈើនៅក្នុងស្រុកអូរ៉ាល់ទាំងមូលរងនៅការវិនិច្ឆ័យរហូតដល់សពថ្ងៃនេះជានយោបាយឯងជួយអញអញជួយឯងថកែ ប្រព្រឹត្តនឹងរកស៊ីបាត់ល្មើសព្រៃឈើនៅក្នុងស្រុកអូរ៉ាល់នេះមិនមែនមានតែឈ្មោះហ្វីលីបម្នាក់នេះទេគឺមានឈ្មោះផលនិងឈ្មោះដនទាំងពីរអ្នកនេះក៏ជាមេឈ្មួញល្បីឈ្មោះរកស៊ីដឹកឈើតាមរថយន្តធុនធំៗប្រភេទយីដុបឬហៅថារថយន្តវេអងមួយវិញទៀតសមត្ថកិច្ចនៅតាមដងផ្លូវចាប់ពីតំបន់ភូមិរមាំងសខុំតាសាលផ្សារជាំរហូតដល់សង្កាត់រដ្ឋបាលព្រៃឈើសំរោងទងបង្ក្រាបបាននេះមាន សមត្ថកិច្ចតាមដងផ្លូវមិនក្រោមដប់កន្លែងនោះទេមានស្នាក់ការរបស់មន្ត្រីបរិស្ថានខាងត្បូងជួរភ្នំក្រវាញស្នាក់ការនគរបាលសមត្ថកិច្ចខេត្តស្នាក់ការមន្ត្រីកងរាជអាវុធហត្ថស្នាក់ការមន្ត្រីយោធាភូមិភាគទី3និងស្នាក់ការសមត្ថកិច្ចជាច្រើនស្ថាប័ននិងច្រើនអង្គភាពទៀតផងរាប់មិនអស់ទេប្រៀបដូចកងត្រូលជជុះក្រោយការបង្ក្រាបរថយន្តមួយគ្រឿងកែច្នៃដឹកឈើមានចំនួនដប់ដុំចំនួនរដ្ឋបាលព្រៃឈើសង្កាត់ សម្រោងតងធ្វើការវាស់វែងស្មើនឹង6,735គូបឈើអាចជ្រុងប្រភេទលេខ1និងលេខ2និងប្រភេទក្រៅលំដាប់ថ្នាក់ចំនួនបានពិនិត្យជាក់ស្ដែងឃើញថាឈើនេះបានដឹកចេញពីខេត្តផ្សេងខេត្តកោះកុងឆ្លងកាត់តាមភូមិសាស្ត្រខេត្តកំពង់ស្ពឺជាប្រភេទឈើស្ថិតក្រៅលំដាប់ថ្នាក់ដូចចំនួនខាងលើជាអំពើល្មើសច្បាប់ស្ដីពីព្រៃឈើបន្ទាប់មកបាននាំយកមករក្សាទុកជាបន្ត អាសន្ននៅស្នាក់ការខណ្ឌរដ្ឋបាលព្រៃឈើកំពង់ស្ពឺដើម្បីចាត់ការបន្តទៅតាមនីតិវិធីស្ដីពីច្បាប់រដ្ឋបាលព្រៃឈើ KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជា